Hello, hello, everybody. Hello. បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែគ្រប់គ្រងខ្លាំងលោករថយន្តពី280បាទឥឡូវយើងបានមកដល់ហើយរថយន្តដែលទើបតែកាត់ចូលថ្មីៗតែម្ដងបាទមកចាស់ទិញខ្លាញ់គោទិញថ្មីសូនគីឡូម៉ៃតែម្ដងបាទឡានសាធារណៈជួលអត់មានបុកអត់មានប៉ះទេតានេះជួលតែម្ដងអត់មានបុកអត់មានប៉ះទេបាទបើនិយាយពីសាច់ឆ្នាំដែលយើងត្រូវបាញ់នេះមានកន្លែងនេះមួយកាងតូចជាងមួយហើយនៅតាគៀកនឹងទូចមួយបាទ កន្លែងដែលយើងត្រូវបាញ់មិនតែយើងអត់ទាន់បាននេះឆ្នាំទេបាញ់ហ្នឹងណាបាទអត់អីទេកាលពីហ្នឹងគឺសិតតែឆ្នាំស្រីទាំងអស់តានេះជូនពុកម៉ែបងប្អូនទាំងម្ដងបាទបើនិយាយពីតម្លៃវិញបាទគឺតម្លៃទៅតែពិសេសទៀតបាទឡានយើងឡានស្អាតប្រហែលប្រហែលបន្តិចបាទនៅថ្មីទាំងអស់តែម្ដងណាបាទចំពោះតម្លៃគឺ 50,000 ជាងបាទឆ្នាំ 2014 បាទ full option ពេញតែម្ដង ឡាន ស្អាត ត្រេជូនអត់មានបុកអត់មានប៉ះបាទតិចក្តោបសញ្ញោតិចបាទឆ្នាំស្រីនមកជុំតែម្ដងណាឆ្នាំស្រីនមកជុំតែម្ដងបាទនេះរថយន្តនេះប្រើប្រាស់បានត្រឹមតែ 70,000 ម៉ៃទេបាទ 70,000 ម៉ៃនេះ 70,000 ម៉ៃ original ណា 70,000 ម៉ៃ original ស្រីតែម្ដងមែនឡានទិញខ្លាញ់គោឡានទិញពីគូបាទឡានស្អាតតែម្ដងណា ឡានស្អាតតែម្ដងណាបាទពុកម៉ែបងប្អូនឃើញហើយបាទឃើញជាស្រ័យហើយបាទកដៃពុះមិនសិនជាពុះដំណើរការធម្មតាលុបក្រោយ USB ដែរទៅសាប់បាទអូវាវិលឡានឡានស្អាតស្អាតមែនតើណាស្អាតស្អាតមែនតើនេះជូនតែម្ដងបាទស្អាតណាបាទអរគុណច្រើនបងបាទផ្នែកខាងក្រោយនេះនិយុនបាទ វិសាចាន់ចាន់វិសាលបាទខាងក្នុងលឿងស្អាតតែម្ដងបាទឡានស្អាតតែនេះជួនអត់មានបុកអត់មានប៉ះទេខាងក្នុងយើងអត់ទាន់បានប៉ះពាល់អីទេណាគឺគ្រាន់តែយើងបោកសម្អាតដុសលាងតែប៉ុណ្ណឹងបាទគឺវានៅថ្មីតែម្ដងបាទដោយសារការប្រើប្រាស់គាត់ការប្រើប្រាស់គាត់តិចមែនតើណាតិចដល់ពេលអញ្ចឹងឡានគឺនៅថ្មីស្អាតតែម្ដងនេះពួកម៉ែបងប្អូនឃើញហ្នឹងសូមបីតែកន្លែងជន់ជើងនេះបើយើងមើលយើងឃើញហ្នឹងណាកន្លែងហ្នឹងថាវា ស្ទើមស្ទើប្រើប្រាស់បានតិចឬច្រើនយើងមើលតម្លៃនឹងដឹងណាបាទព្រោះកន្លែងហ្នឹងគឺកន្លែងដែលយើងត្រូវជន់ជន់ឡើងទៅប្រើប្រាស់ច្រើនជាងគេណាបាទពូតខាងក្រោយបាទមានរីដូស្រាប់ណាមានរីដូស្រាប់បាទកំរាល មានរីដូស្រាប់បាទអែមអែមមែនតើកង់ស្គូមានអីមិនស្អាតតែម្ដងណាបាទស្អាតស្អាតយកតែមែនតើបាទតានេះជូនតែម្ដងឆ្នាំ2014ឡានស្អាតមែនតើណាតម្លៃគេត្រឹមតែ 50,000 ជាងតែប៉ុណ្ណោះបាទតម្លៃគេត្រឹមតែ 50,000 ជាងតែប៉ុណ្ណោះណាបាទស្អាតមែនតើមើលខាងក្នុងទៀតចុះបាទ អឹមខ្លាំងមែនតើមកអឹមខ្លាំងមែនតើអឹមអូស្អាតស្អាតមែនតើបាទឡាននេះគឺអឹមមែនតើនិយាយទៅលយអឹមនៅស្អាតណាស់នៅស្អាតមែនតើបើនិយាយពីខាងក្នុងវិញបាទមានបានប៉ះឆ្នាំអបិបាទឡើងភ្លឺឡើងចែងឆាងតែម្ដងបាទសិតថាឆ្នាំស្រីមក បាទម៉ាស៊ីនបាទនេះ
xin ABS và cứ nơi xây xây nhanh mà đòn nhé. An an vấn đề và ôi rồi và san mệnh tên á, san mệnh tên bà. Bởi vậy vì lan với nhóm tình yêu chún ọt miền bốc, ọt miền phát lan sát bà tình yêu chún nằm đông mà. Ô, bởi sân thì miền bong bong nó vô tập hợp vậy. Tình yêu chún mong là em lan em mong bà, nam xin một chung ọt miền bốc, ọt miền phát, ọt miền ấy lan sát em mong bà. Bà đầm lại mình cứ tâm tập ra mơn chiếng ra bà nó nè. Ra mơn chiếng bong bong này chơi mà mơ to là bán bà. Đầm lấy trong là 50 chiếc này bạn nè 50 chiếc em à, anh mà thư ca bạc bò xa là bong bàn nè anh thư ca bạc bò xa là bong bàn bà xong mà con đã chạy tê thì chôn được ngon ở tay thì con trò khăn lưu rồi đơn phí đôi bài sắp nằm bầy bà tình hình chôn lên ở miền bọc ở miền phát nằm xin mà chôn ra mà đó hơi bước hàng khăn ông ấy cứ xa hẹn bà lại ưu chạy mà lưu nóng tiết chăm tích này chăm tích em à em mình tên nè bà phục mai bong bong khơi nhớ xong bây đập phút xong bây đập đai thuyết tạp lỗ bà cứ viên nó sát sát lăng tầm đóng ở xa hai đấy ca pra khuất bàn tịch bà này em à em mình tên bà bằng bao mơn mai xin original đem đòn nhé bằng bao mơn mai xin original bà mưa sẽ bay phục hàng lượng miền đây cái đó lót miền phạ lốp phòng này bà cứ sát mình tên bà chân mình ha em nóng xăm đang nằm lại lan mẹ nè xong nó lại lan bà tình yêu chung em đông bà xong mà con tin chung được ngon là tay con trọc lên luôn rồi chung phí đôi phải sắp làm bay bà xong mà con nào con chết đàn bà xong chung được đi.